សូរិយាទេមកតានេះលោអូនឲ្យបងទៅយកមែនអូភ្លេចថាថ្ងៃហ្នឹងយើងលេងនៅកសិដ្ឋានអូនឯងហ៎ចង់ប៉ុណ្ណឹងបានឯអូនហួយរបញ្ញាប់ទៅយកសូរិយាសិន វិបត្តិកងគណៃបញ្ញាប់ទៅណានឹងអ៊ីតឹងពីមានស្នេហាមកខឿនជីងតក្លៃសងហ្វៃតលេងតែកងគេតលេងកសិដ្ឋានកងគេអីឡើងនឹងអឺដល់ពីទៀតរហូតកូន ហ្នឹងហើយប៉ារក្សានាងឲ្យខ្ញុំទៅយកនាងទៅលេងកសិដ្ឋានម៉ែអើយនាងឥឡូវកូនសុំញ៉ាំទៅសិនណាប៉ាបាយបាយប៉ាកូនទៅសិនហើយអ៊ុយញ៉ាំទៅសិននេះហេសូរិយាអូតោះយើងទៅកសិដ្ឋានហើយឃើញទេប្រាប់បងថ្ងៃមកអូនញ៉ាំទៅកសិដ្ឋានអូនមកតោះអូនយើងបញ្ញាប់ទៅចឹងបងជីភ្នាត់ស្នៀតបន្តិចសោះហ្នឹងបាទពូមីងខ្ញុំត្រូវជាសង្សាររបស់សូរិយាខ្ញុំឈ្មោះវិបុតហ្នឹងណាពូមីងជំរាបសួរ យ៉ាសង្សារកូនអញស្អាតមែននេះអាក្មួយនេះអីក៏សង្ហាអីសង្ហាយ៉ាងនេះនេះអូយ អូយសង្ហាមែនតានេះសំខាន់ไปเอาដូចគ្នាទៀតអីគូប្រេង អរគុណហើយពូមីងដែលបានសរសើរខ្ញុំថាសង្ហាថាអីនោះ អឺ sorry អាឯងនាំបងទៅដើរលេងដើរអីទៅណាកូនដើរលេងកសិដ្ឋានយើងទៅកូនជុំវិញហ្នឹងទៅកូនអឺយ៉ាងក្មួយទៅជាមួយសូរិយាទៅក្មួយ មានអីជ្រូកធំធំធាត់អីល្អតើអូនឯងចាំជ្រូកបានល្អដល់ហើយនេះហ្នឹងហើយអូនតោះទៅលេងនៅកសិដ្ឋានគូនៅចិត្តហ្នឹងទៀតអីអូនមែនតាគោអូនឯងចាំអីហ្នឹងដូចធំធំល្អនេះទាំងជ្រូកទាំងគោហ្នឹងតែតោះឥឡូវយើងចូលទៅក្នុងហ្មងមើលគោឯផ្សេងទៀតអីអូនមកមិនណាអូនតែមកចាំបងហ្មងនេះអូយអ៊ីហ្នឹងអីបងចង់ទៅលេងកន្លែងជាមទៀតអឺ ទៅមានគោមានមាន់មានយំមានជ្រូកអីតើតោះឥឡូវទៅកន្លែងហ្នឹងមកអូនមើលបានសប្បាយអូអូននៅកន្លែងនេះលេងសប្បាយនេះលឺសំឡេងចាបយំចាបអីនេះឡើងព្រោះហ្មងហើយយើងអង្គុយពីរនាក់ទៀតអូយឃ្លានណាស់នេះអឺអូនអើយបងដូចឃ្លានបាយនេះមកតាំងពីព្រឹកឥឡូវថ្ងៃត្រង់ហើយតែមិនហូបបាយផងថ្ងៃនេះហូបបាយទេមកអូនឯងឆ្ងាញ់នេះមីងធ្វើម្ហូបឆ្ងាញ់ម៉េចនេះ អឺស្នាដៃមីងឆ្ងាញ់ចង់ហើយធ្វើទុកទទួលកូនប្រសាអូ មែនហើយសាទុកទទួលកូនប្រសាអូ មានទុកណែណានៅតារាអីហ្នឹងណាគួយដឹងបងអមានណាគូទៅដឹងបងបងបានឲ្យប៉ាម៉ាក់បងផ្ដាច់ពីអីតាអូនចឹងអូនឯងជប់ខាងបងទៅអីនេះអូនឯងខឹងចឹងមុខចាស់អស់ហើយអូនទៅបងដឹងហើយបងលែងធ្វើអញ្ចឹងទៀតហើយអូនចឹង